បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថាតាំងពីពេញកំឡោះមកបុតមានមុខមាត់កាន់តែប្លែកម្ល៉េះតារាចម្រៀងវ័យក្មេងថៃអតិចិត្តបុតដែលគ្រប់គ្នាតែងតែស្គាល់គេតាមរយៈបុតចម្រៀងពីរោះៗល្បីល្បីជាច្រើននាពេលកន្លងមកពេលនេះតារាប្រុសដ៏មានប្រជាប្រិយភាពរូបនេះ កាន់តែមានវ័យច្រើនពិសេសកាន់តែធំឡើងពេញកំឡោះនិងស្រស់សង្ហាដូចធ្លោពីមួយថ្ងៃទៅមួយថ្ងៃគួរឲ្យកត់សម្គាល់ប៉ុន្តែកាលពីម្សិលមិញនេះហ្វេនៗរបស់បុតជាច្រើនពិតជាមានការភ្ញាក់ផ្អើលខ្លាំងនៅពេលគេបានឃើញរូបភាពមួយចំនួនដែលមិត្តភក្តិលោកដោយបានថតជាមួយគ្នាក្នុងថ្ងៃខួបកំណើតរបស់គេពោពេញដោយក្តីរីករាយនិងស្នាមញញឹម បង្ហោះនៅលើបណ្ដាញសង្គមផងដែរហើយអ្វីដែលធ្វើឲ្យแฟนๆចាប់អារម្មណ៍និងមនុស្សស្មានដល់គឺនៅក្នុងរូបភាពនោះមើលទៅបត់បច្ចុប្បន្នហាក់មានការប្រែប្លែកខុសពីរាល់ដងពោលគឺពេលនេះគេមានទម្រង់មុខដូចជារាងចាស់ទុំជាងមុននឹងធ្វើឲ្យគ្រប់គ្នាពិតជាប្លែកភ្នែកខ្លាំងតែម្ដងយ៉ាងណាមិញទោះបីជាតាមរយៈរូបភាពទាំងនោះ បាត់មានការខុសផ្លាយអ្វីក៏ដោយប៉ុន្តែក្នុងថ្ងៃដ៏ពិសេសនេះឃើញថាអ្នកគាំទ្រទាំងអស់របស់តារាប្រុសរូបនេះបាននាំគ្នាផ្ញើសារជូនពរក្នុងថ្ងៃខួបកំណើតជាមួយនឹងពាក្យពេចន៍ល្អៗតាមបណ្ដាញសង្គមជាហូរហែផងដែរ